បាទគោរពជំរាបសួរបងប្អូនបាទបាទបងប្អូនមកថ្មីទៀតហើយបាទបងប្អូនបាទលុចស៊ី RX 300បាទស៊េរីឆ្នាំផលិតឆ្នាំ03បងប្អូនណាបាទទើបតែទិញបានហើយបងប្អូនហើយបាទឡានមុខក្រោយស្អាតបាទបាត់ខ្ចីបាទទឹកថ្នាំវិញនៅបាទសនំទាំងអស់បងប្អូនបាទទើបតែទិញពីអ្នកជិះបានហើយបងប្អូនណាបាទឡាននេះបាទទឹកថ្នាំអីគឺជួសតិចតួចមែនតើបាទសម្រាប់ទឹកថ្នាំគឺជួសតិចតួចមែនតើបាទឥឡូវនេះលេងឈ្នន់ជន់ជើងហើយបាទយ៉ាន់ស៊ីនសបកវិញនៅបាទថ្មីថ្មីតែម្ដងបងប្អូនណាបាទសបកវិញនៅថ្មីថ្មីតែម្ដងបាទហើយការលេងដៃទ្វាក្រូមេអ៊ីណុកបាទជាមួយនឹងតឡោកចក់ក្រូមេហើយវិកាតបូលើបាទហើយខាងមុខនេះមានជាមួយនឹងអំពូលចង្កៀងគុជគឺមានសពគ្រប់បងប្អូនណាបាទហើយមុននឹងពុកម៉ែបងប្អូនបន្តតាមដានបាទកំភ្លេចណាស្រាប់មួយបាទដើម្បីចែករំលែកដល់គ្នាបាទហើយខ្ញុំបាទនឹងធ្វើការបង្ហាញមួយជុំបាទជាមួយនឹងពិនពាកឡាននេះតែម្ដងបាទហើយប្រភេទឡាននេះពុកម៉ែបងប្អូនឆ្នាំ03ណាពុកម៉ែបងប្អូនណាបាទលុយ CX 300សម្រាប់អំពូលមីងដែលចង់បានឡានស៊េរីឆ្នាំខ្ពស់បាទហើយលឿនឡាននេះទើបតែទិញពីអ្នកជិះមកបាននេះបងប្អូនណាបាទបាទឡាននេះបាទសបកអីនៅថ្មីថ្មីណាបងប្អូនបាទនេះខ្ញុំមកបង្ហាញសបកបាទទើបតែទិញពីអ្នកជិះមកបងប្អូនណាបាទយ៉ាន់នេះបាទយ៉ាន់ស៊ីនហើយសបកនៅថ្មីបងប្អូនណាបាទសបកនៅកាឡាព្រួយនៅឡើយបងប្អូនណាបាទសបកនៅព្រួយមើលមើលកាឡាសបកបាទសបកនៅថ្មីទាំងអស់បងប្អូនណាបាទសបកនៅថ្មីហើយឈ្នន់ជន់ជើងលេងហើយស្អាតបងប្អូនណាបាទឈ្នន់ជន់ជើងហើយជាមួយនឹងតឡោកចក់ក្រូមេបាទហើយមកជុំបាទនេះមកជាមួយនឹងប្រភេទដៃទ្វាក្រូមេមកជុំបាទលេងតបតែងហើយស្អាតអស់បងប្អូនបាទលេងតបតែងហើយមកស្អាតបាទឡាននេះគឺលក់ក្នុងតម្លៃសមរម្យដែរទេបងប្អូនបាទប្រភេទឡានឆ្នាំ03បាទថ្ងៃនេះគឺជាមួយឃ្លាំងលក់ក្នុងតម្លៃពិសេសមែនតើត្រឹមតែ13,500 ដុល្លារបាទបងប្អូនបាទ13,500 ដុល្លារប្រភេទឡានស៊េរីឆ្នាំផលិតឆ្នាំ03ណាបងប្អូនបាទពេញចិត្តចាប់អារម្មណ៍ឯងអាចមកមើលបានបងប្អូនហើយឡាននេះជាមួយនឹងសេវាបង់រំលោះបាន25ខេត្តក្រុងបាទទិញលុយសុទ្ធក៏បានណាបងប្អូនណាបាទចង់ទិញលុយសុទ្ធក៏បានឬក៏ចង់វាយដូរឡើងស៊េរីបាទយកឆ្នាំខ្ពស់ឲ្យបានបងប្អូនណាបាទយកឆ្នាំខ្ពស់បាទហើយនេះមកមើលជាមួយនឹងផ្នែកចង្កៀងបាទបំពាក់មកជាមួយនឹងអំពូលចង្កៀងគុជឲ្យមកស្អាតបាទប្រភេទបណ្ណាអីថ្មីបងប្អូនណាបាទពីបណ្ណាថ្មីហើយផ្លាកលេខវិញគឺខ្ពស់បងប្អូនណាបាទផ្លាកលេខភ្នំពេញ PRU 20-82បងប្អូនណាបាទ 20-82 បាទទឹកថ្នាំមកជុំបាននៅរលើបរលងតែម្ដងបងប្អូនបាទបងប្អូនបាទឆ្នាំ03បាទនិយាយទៅគឺឆ្នាំខ្ពស់មែនតើបងប្អូនហើយតម្លៃហ្នឹងក៏ធូរថ្លៃសមរម្យដែរទេបាទអញ្ចឹងអំពុំមីងបងបងស្រឡាញ់ពេញចិត្តបាទជាមួយនឹងឡាននេះបងប្អូនសែមួយបាទដើម្បីបាទចែករំលែកទាំងអស់គ្នាបាទទៅបងប្អូនយើងនិងមិត្តភ័ក្តិផ្សេងផ្សេងឲ្យគាត់ទទួលបានជាមួយនឹងពុំមានឡានអល់អតម្លៃធូរតែម្ដងបាទប្រភេទឡាននេះទឹកថ្នាំវិញនៅស្អាតមកជុំបាទខ្ញុំទិញមកហ្នឹងគឺអត់មានធ្វើអីទេបងប្អូនបាទឡាននេះគឺទិញមកបាទលាងទឹកបាទពូលាលក់តែម្ដងបាទហើយជាមួយនឹងការលេងតបតែងផ្នែកក្រូមេបន្ថែមបាទដូរសបកថ្មីបញ្ចូលបាទដាក់សបកថ្មីហើយជាមួយនឹងផ្នែកវិកាតបូលើបាទក៏មានគ្រប់គ្រាន់មកកាប្លេតែម្ដងបាទអញ្ចឹងអំពុំមីងណាស្រឡាញ់ពេញចិត្តអីអាចយកទៅជិះបានណាយកទៅប្រើបានប្រភេទឡាននេះបាទមុខក្រោយស្អាតទឹកថ្នាំមកជុំបាទនៅស្អាតបាទបើយករូបថាសាច់ឆ្កូតនោះគឺឆ្កូតស្នាមតិចតួចទេបងប្អូនណាបាទឆ្កូតស្នាមតិចតួចទេដោយសារឡានយើងគឺជាប្រភេទឡានមកទឹកដែរអញ្ចឹងមិនមែនជាឡានថ្មីក្រដាស់ពុនអីទេបងប្អូនបាទអញ្ចឹងមានឆ្កូតមានស្នាមអីតិចតួចមែនតើបាទហើយម្ចាស់មុនហ្នឹងគឺគាត់ប្រើថែណាបងប្អូនណាបាទសបកវិញនៅបាទថ្មីបាទថ្មីទាំង4ណាបាទសបកនៅថ្មីទាំង4បាទដៃទ្វាក្រូមេអេណុកមកជុំបាទលេងបាទតុបតែងឲ្យស្អាតបាទរីរាល់ជាស្រេចតែម្ដងបាទបាទឲ្យមកមើលជាមួយនឹងរូបរាងពុកម៉ែបងប្អូនហើយបាទឆ្នាំ03បាទយើងមើលទៅហាប់មែនតើបាទទាំងគ្រឿងក្នុងគ្រឿងជ័រស្អាតបាទម៉ាស៊ីនឲ្យស្ងាត់ជាន់ស្ទុះបាទជើងក្រោមហាប់
បាទម៉ាស៊ីនត្រជាក់វិញគឺត្រជាក់ខ្លាំងតែម្ដងបងប្អូនបាទអ្វីដែលពិសេសជាមួយនឹងការលក់បងរំលោះបាន25ខាត់ក្រុងពុកម៉ែបងប្អូនណាបាទរំលោះបាន25ខាត់ក្រុងពុកម៉ែបងប្អូនចង់ទិញលុយសុទ្ធចង់បងរំលោះបាទអាចធ្វើការតាក់ទងមកលេខខ្ញុំបាទផ្ទាល់ណាបាទបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបងប្អូនណាបាទប្លុកម៉ាស៊ីននេះនៅស្អាតមែនតើបាទជាមួយនឹងគ្រឿងជ័រក្លុកកលៀតសាច់ដែកបាទនេះមកមើលជាមួយនឹងបាទប្រព័ន្ធប្រាំង ABS សាច់ដែកឡាននេះខ្ញុំចង់និយាយថាទិញពីអ្នកជីមកអត់ទាន់បានធ្វើអីទេបងប្អូនបាទយកមកគឺរៀបចំលាងតាទឹកលក់បរោយណាបាទនេះមើលសបីតាស្លឹកឈើដោយសារឡាននេះគាត់ຕົកក្រោមដើមឈើអញ្ចឹងស្លឹកឈើអីនៅឡើយទេបងប្អូនបាទអញ្ចឹងឡានទិញពីអ្នកជីមកឡានស្អាតស្រាប់បងប្អូនណាបញ្ជាក់អញ្ចឹងគឺឡានស្អាតស្រាប់បាទមកមើលភ្លីសាច់ដែកបងប្អូនបាទមើលសាច់ដែកអីនេះស្លឹកឈើជាក់ស្ដែងបងប្អូនណាបាទគឺទិញពីម្ចាស់អ្នកប្រើមកបាទនឹងគេហៅថាប្រភេទឡានដែលទិញពីអ្នកប្រើមកឡានស្អាតបាទទឹកថ្នាំអីសិចបាទតិចតួចមែនតើបាទស្កូតអីតិចតួចទេបាទទឹកថ្នាំអីបាទគេគ្រឿងក្នុងអីស្អាតតែម្ដងណាបងប្អូនបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវមកគ្រឿងក្នុងហើយបងប្អូនបាទគ្រឿងក្នុងអីក៏ស្អាតដែរបងប្អូននេះមកមើលគ្រឿងក្នុងមកមើលគ្រឿងជ័រក៏អីសរមពុកបាទគ្រឿងក្នុងក្លុកក្លៀតអីនៅមួយអែនតែម្ដងបងប្អូនបាទគ្រឿងជ័រសាច់ជាងបងប្អូនអើយបាទហើយឆ្នាំ03បងប្អូនណាបាទឆ្នាំ03បាទប្រភេទអេក្រង់ Touch ណាបាទប្រភេទអេក្រង់ធំបាទដៃលេខអូតូស្អាតគ្រឿងក្នុងក្លុកក្លៀតដែរហើយមើលទៅខាងក្រោយនេះបងប្អូនណាបាទជាមួយនឹងកៅអីជាមួយនឹងសរមពុកក៏នៅស្អាតដែរបងប្អូនបាទបាទកៅអីសរមពុកក៏នៅស្អាតណាក្លុកក្លៀតបាទពុកបាទអីគឺនៅមួយអែមបាទពុកម៉ែបងប្អូនដែលឆ្លាញ់ Lucy RX 300ណាចង់បានឡានស្អាតបាទតម្លៃធូរសមរម្យបងប្អូនបាទតម្លៃនេះគឺធូរពិសេសមែនតើបាទឆ្នាំ03បាទជាមួយនឹងឃ្លាំងលក់តែ13500បាទបងប្អូនណាបាទលក់តែ13500បាទមកមើលគ្រឿងក្នុងកាមេរ៉ាតាប់ឡូលេងហើយស្អាតបងប្អូនបាទកាមេរ៉ាតាប់ឡូបាទហើយសំពុកមកជុំស្អាតអស់ហើយបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបាទបាទបងប្អូននេះមកមើលគូតក្រោយវិញបាទកាមេរ៉ាជើង VIP លេងហើយមកស្អាតបងប្អូនបាទកាមេរ៉ាជើង VIP លេងហើយមកស្អាតណាបាទសំពុកមកក្រោយស្អាតបាទតម្លៃឡាន13500គឺតម្លៃធូរហើយពិសេសមែនតើណាបងប្អូនណាបាទមកមុនបានមុនណាបងប្អូនបាទសម្រាប់អំពុមីងដែលចង់បានឡានបាទប្រភេទនេះបាទយកតែប្រើណាចង់បានឡានឆ្នាំខ្ពស់បាទចង់បានឡានឆ្នាំ03បងប្អូនបាទអាចមកមើលបានបាទមកមុនបានមុនបងប្អូនណាបាទតម្លៃនេះពិសេសមែនតើបងប្អូនបាទបាទបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបងប្អូនបាទគូតក្រោយគ្រឿងជ័រឯងនៅស្អាតណាបងប្អូនអើយបាទនេះមកមើលគ្រឿងជ័រស្អាតមែនតើណាបាទគ្រឿងជ័របាទគ្រឿងក្នុងក្លុកក្លៀតបាទកៅអីសំពុកមកក្រោយមកជុំបាទឡានយូរុំមើលទៅពេញផ្នែកគ្រប់កន្លែងទាំងអស់តែម្ដងបាទបងប្អូនណាបាទពេញផ្នែកគ្រប់កន្លែងទាំងអស់តែម្ដងបាទសម្រាប់ RX 300ឆ្នាំ03មកគ្រឿងនេះបងប្អូនណាបាទបាទចឹកខ្ញុំមកសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងស្រឡាញ់ពេញចិត្តចាប់អារម្មណ៍បាទជាមួយនឹង RX 300ឆ្នាំ03ណាបាទបងរំលោះក៏បានទិញលុយសុទ្ធក៏បានវាយដូរឡើងសេរីក៏បានបាទចឹង complex ស្អាមួយបាទដើម្បីចែករំលែកដល់គ្នាផងដែរបាទសូមអរគុណបាទ